អរគុណអស់រដ្ឋដាយជួនដល់ប៉ៃខនារីបានមូនីលៈបាទអរគុណសម្រាប់តាំងពីខេត្តបាត់ដំបងមានតាំងផ្កាមកជាមួយទៀតបាទអរគុណឥឡូវសូមផ្ដល់យោបល់ពីខូចកញ្ញាសូមផ្ដល់យោបល់ជូនបាទអរគុណសូមសរសើរដល់មូនីលៈពីមួយវគ្គទៅមួយវគ្គអត់បានផ្លាស់ប្ដូរនៅសមត្ថភាពរបស់ខ្លួនឯងកាន់តែអស្ចារ្យហើយផ្ដាំច្រៀងរបស់ចម្រៀងបាញ់មិញប្រកបដោយភាពជឿជាក់ខ្លួនឯងតែម្ដង ដល់កន្លែងស្រែកបងស្រែកដល់ទៀតពីព្រោះថាបទនេះយើងមិនចាំបាច់ប្រើសម្លេងខ្មោចធម្មតាបទនឹងតឹងណាប៉ុន្តែបងអាចប្រើសម្លេងមិនចាំបាច់ប្រើសម្លេងខ្មោចបានយ៉ាងល្អបងសង្ឃឹមថាបងនឹងអាចឈានទៅដល់វគ្គបញ្ចប់នៅក្នុង The Voice ឆ្លងផុតពីសប្តាហ៍នេះទៅសប្តាហ៍ក្រោយផងដែរចាអរគុណបាទចំណែកខូសវណ្ណរៀងមានយោបល់អ្វីជូនដល់អាជ្ញារបស់យើងអរគុណអរគុណតាំងពីដែលបានផ្តល់ជាខមមិនអរគាត់ថ្ងៃនេះមនីលៈធ្វើឲ្យបងអត់អស់សង្ឃឹមជាមួយនឹងអ្វីដែលបងបានប្រាប់ទៅប្អូនប្អូនអាចធ្វើបានប្អូនអាចផ្លាស់ប្តូរសម្លេងរបស់ខ្លួនមករបត់ចម្រៀងមួយបត់នេះជាបត់មួយដែលតឹងដូចកញ្ញាក៏បាននិយាយអញ្ចឹងខ្ញុំយាមប្រើសម្លេងខ្មោចក៏ប៉ុន្